នាទីបំផុតក្រុម Manchester United បានចូលព្រមទៅលើដំណ័យខ្លួនកប៉ប៉កនាំជោគតារាឆ្នើមរូបនេះចូលរួមក្រុមក្រុមសាក្រហម Manchester United ក្រុងនឹងជំរុញទៅដល់ការចោះហត្ថលេខាទៅលើកីឡាករ Bruno Fernandes ពីក្រុម Sporting នៅក្នុងកិច្ចប្រងព្រៀងមួយដែលអាចមានតម្លៃខ្លួនរហូតទៅដល់ 67.8 លានផោនគួរបញ្ជាក់ផងដែរថាក្រុមសាក្រហមនិងក្រុម Sporting កំពុងតែស្ថិតនៅក្នុងចំនួនសម្រាប់តម្លៃខ្លួនប៉ុន្តែពួកគេគឺត្រូវបានគេយល់ថាបានឈានទៅដល់កោះការចរចាមួយកាលពីថ្ងៃអង្គារខណៈដែលនៅសល់ត្រឹមតែ3ថ្ងៃទៀតតែប៉ុណ្ណោះសម្រាប់រដូវកាលដោះដូរកីឡាករក្នុងខែមករានេះគួររំលឹកផងដែរថា Manchester United នឹងបង់ថ្លៃទៅលើប្រាក់ដំបូងចំនួន 46.6 លានផោនហើយកិច្ចប្រឹងប្រែងមួយនេះនឹងរួមបញ្ចូល 8.5 លានផោនបន្ថែមទៀតដោយផ្អែកទៅលើការបង្ហាញខ្លួនរបស់ Fernandes សម្រាប់ Manchester United និងក្លឹបដែលមានលក្ខណៈគ្រប់គ្រាន់នៅក្នុងការលេងនៅក្នុងក្របខ័ណ្ឌ Champions League ជាស្ដែង Fernandes ត្រូវបានគេរំពឹងថានឹងចុះកុងត្រារយៈពេល5ឆ្នាំនៅឯទឹកដី Old Trafford ប៉ុន្តែខ្សែបម្រើរូបនេះគឺនៅមិនទាន់យល់ព្រមទៅលើលក្ខខណ្ឌផ្ទាល់ខ្លួននៅឡើយទេប៉ុន្តែរូបគេនឹងត្រូវហោះទៅកាន់ក្រុមទីក្រុង Manchesterដើម្បីទទួលការពិនិត្យសុខភាពនាថ្ងៃប្រហ័សនេះក្លឹបស្ពឺបានទិញផ្ដាច់កីឡាករអាសង់ទីនមួយរូបក្រោយបាត់បង់គ្រីស្ទៀនអេរិកសិនទៅឲ្យអ៊ីនទើរមីឡានគ្រីស្ទៀនអេរិកសិនបានផ្លាស់ប្ដូរទៅកាន់ក្លឹបអ៊ីនទើរមីឡាននៅក្នុងតម្លៃខ្លួន20លានអឺរ៉ូពីក្លឹបថូតឹងហែមហតស្ពឺគណៈដែលកីឡាករ Galvani ក៏បានបដូរពីកិច្ចសន្យាខ្ចីជើងជាមួយនឹង Spurs ទៅជាកីឡាកររបស់ក្លឹបពេញសិន Christian Eriksen ក៏បានចុះហត្ថលេខារយៈពេល4ឆ្នាំកន្លះនៅឯទឹកដី San Rio នៅក្នុងកិច្ចសន្យាដែល Inter Milan ត្រូវចំណាយ1លានអឺរ៉ូបន្ថែមទៅឲ្យក្លឹប AZ ដែលជាក្លឹបដើមរបស់ខ្សែបម្រើដាណឺម៉ាករូបនេះផងដែរកីឡាករវ័យ27ឆ្នាំរូបនេះបានធ្វើដំណើរពីទីក្រុងឡុងទៅកាន់ទីក្រុងមីឡានកាលពីថ្ងៃច័ន្ទបន្ទាប់ពីមានការចរចាជាច្រើនសប្តាហ៍រវាងក្លឹបទាំងពីរដោយនាយកប្រតិបត្តិរបស់ក្រុមស្ពឺលោកលេវីធ្លាប់បានច្រានចោលសំណើ20លានអឺរ៉ូបើទោះបីជាក្លឹបប្រឈមទៅនឹងការបាត់បង់កីឡាកររូបនេះដោយគ្មានតម្លៃខ្លួននារដូវក្តៅខាងមុខក៏ដោយប៉ុន្តែទោះបីជាយ៉ាងណាក្លឹបមនខ្នៃមាសក៏បានសម្រេចចិត្តចុះហត្ថលេខារយៈពេល5ឆ្នាំកន្លះជាមួយនឹងខ្សែបម្រើអាសង់ទីនគឺកីឡាករខេសូដែលធ្វើឲ្យរូបគេបន្តស្នាក់នៅទីក្រុងឡុងរហូតទៅដល់ឆ្នាំ2025កីឡាករវ័យ23ឆ្នាំរូបនេះគឺត្រូវបានចាត់ទុកជាអ្នកដែលត្រូវជំនួសតំណែងរបស់ Christian Eriksen បន្ទាប់ពីមកចូលរួមជាមួយនឹងក្រុមស្ពឺកាលពីខែសីហានៅក្នុងលក្ខខណ្ឌខ្ចីជើងមួយរដូវកាលពីក្លឹបអេស្ប៉ាញរៀលបេទីសដោយស្ពឺគឺមានជម្រើសនៅក្នុងការទិញផ្ដាច់នាខែមករា27លានផោនក
ក្រុមលេខ16នៅក្នុងតារាង English Premier League បានទម្លាក់ Leicester City ឡើងទៅកាន់វគ្គផ្ដាច់ព្រាត់ Carabao Cup កឡាកោ Gus បានរកបានគ្រាប់បាល់ជ័យជំនះនៅចុងម៉ោងជួយឲ្យក្រុម Aston Villa ឡើងទៅកាន់វគ្គពាក់កណ្ដាលផ្ដាច់ព្រាត់នៅ Carabao Cup បន្ទាប់ពីបានយកឈ្នះទៅលើក្រុម Leicester City ដោយលទ្ធផល 2-1សរុបទាំង2ជើងគឺ 3-2 នៅឯទឹកដី Villa Park ខ្សែការពារគឺ target គឺបានរកគ្រាប់បាល់បើកឆាកសម្រាប់ Aston Villa នៅដើមតង់ទី1ប៉ុន្តែត្រូវបានកីឡាករ Leicester រកបានគ្រាប់បាល់តាមស្មើវិញទោះបីជាយ៉ាងណាក្តីកីឡាករ Gus គឺបានរកគ្រាប់បាល់ជ័យជំនះនៅចុងម៉ោងសម្រាប់ Aston Villa នៅក្នុងការឡើងទៅកាន់វគ្គពាក់កណ្ដាលប្រៃព្រាត់នៅលីកហាប់ជាលើកដំបូងចាប់តាំងពីឆ្នាំ2010មកម្ល៉េះ Aston Villa គឺនឹងត្រូវចាំអត់មើលគូប្រកួតរវាងក្លឹប Manchester City និង Manchester United ដែលត្រូវប្រកួតនៅជើងទី2នារាត្រីនេះគណៈដែលជើងទី1ក្រុមការពារតំណែងជើងឯក Manchester City បានយកឈ្នះក្រៅដី 3-1 រួចហើយតាមចូលកឡាករ Patrick អត់បានក្រុម Tottenham Hotspur បានបដូរកោដៅសួរតម្លៃខ្សែប្រយុទ្ធរបស់ Chelsea មួយរូបនេះវិញយោងទៅតាមសារព័ត៌មានបានចុះផ្សាយថាក្លឹប Tottenham Hotspur គឺពុំទទួលបានជោគជ័យនោះទេទៅលើការនាំយកកឡាករ Patrick មកចូលរួមនៅឯក្លឹបរបស់ខ្លួនទៅទៅវិញក្លឹបបានផ្លាស់ប្ដូរគោដៅថ្មីដោយសម្លឹងឃើញកីឡាករ Oliver Giroud ខណៈពេលនេះកំពុងតែចរចាសួរនាំអំពីតម្លៃខ្លួនប៉ុន្តែបើតាមប្រភពដែលបានសង្កត់ធ្ងន់ថាក្លឹបតោឃ្យូ Chelsea ប្រហែលនឹងគ្មានចិត្តលក់កីឡាករ Giroud ឲ្យក្រុម Spurs នាពេលនេះឡើយជឿនឹងរងចាំមើលទាំងអស់គ្នាព្រោះសម្រាប់ Giroud ផ្ទាល់គឺលេចលឺថាចង់ដើរទៅតាមគ្រូចាស់ Conte នៅ Inter Milan ផងគ្រាន់ថាក្លឹបនៅអ៊ីតាលីប្រាប់ឲ្យរងចាំទៅដល់រដូវក្តៅសិនដើម្បីនាំយកគ្រូគេមកចូលរួមនៅក្នុងលក្ខខណ្ឌឥតតម្លៃខ្លួនភ្ញាក់ផ្អើលហ្វាទីគឺមិនបានដាក់ឈ្មោះលីអណាមីស៊ីចូលជាជម្រើសកីឡាករកំពូលទាំង4នៅក្នុងចិត្តរបស់គេនោះទេតារាឆ្នើមវ័យក្មេងអានស៊ូហ្វាទីរបស់ក្រុមបាសេឡូណាក៏បានធ្វើការជ្រើសរើសកីឡាករកំពូល4រូបរបស់គេនៅក្នុងប្រវត្តិសាស្ត្របាល់ទាត់ខណៈវាគឺជារឿងគួរឲ្យភ្ញាក់ផ្អើលមួយដោយគេមិនបានដាក់ឈ្មោះមិត្តរួមក្រុមលីអណាមីស៊ីនោះទេជាស្ដែងបាសេឡូណាបានចាត់ទុកអានស៊ូហ្វាទីគឺជាកីឡាករដ៏សំខាន់ម្នាក់របស់ក្រុមក្រោយពីកីឡាករវ័យក្មេងរូបនេះបានបង្ហាញទម្រង់លេងមិនគួរឲ្យជឿមួយនាពេលថ្មីថ្មីកន្លងទៅនេះយ៉ាងណាមិញនៅក្នុងបទសម្ភាសន៍ជាមួយនឹងក្លឹបហ្វាទីគឺត្រូវបានគេឲ្យស្នើឲ្យជ្រើសរើសនៅកីឡាករបាល់ទាត់កំពូលទាំង4នៅក្នុងចិត្តរបស់គេនៅក្នុងប្រវត្តិសាស្ត្របាល់ទាត់ខណៈដែលរូបគេបានរំលងឈ្មោះគឺកីឡាករលីអណាមីស៊ីផងដែរលើសពីនេះទៅទៀតតំណែងដំបូងរបស់ហ្វាទីបានជ្រើសរើសកីឡាករវីកទ័រវ៉ាដេស
ដែលជាអ្នកចាំទីដែលគេពេញចិត្តជាងគេបន្តមកគឺកីឡាករ Khalef Puyol ដែលជាខ្សែការពារឆ្នើមបំផុតនៅក្នុងចិត្តនិងកីឡាករ Xavi សម្រាប់តំណែងជាខ្សែបំរើដែលនៅក្នុងចិត្តរបស់គេមិនតែប៉ុណ្ណោះចំពោះតំណែងជាខ្សែប្រយុទ្ធកីឡាករវ័យក្មេងរូបនេះមិនបានជ្រើសរើសយក Messi ទេដែលរូបគេបានដាក់ឈ្មោះកីឡាករជើងចាស់របស់ក្រុម Tokyo Chelsea នោះគឺលោក Drogba ជំនួសវិញតារាឆ្នើម Manchester City ម្នាក់ថាគេគ្មានចិត្តចង់ចាក់ចេញពីក្រុមទេខណៈដែលកំពុងតែផ្សារភ្ជាប់ខ្លាំងជាមួយនឹងក្លឹបដតីកីឡាករ Iker Gundogan គឺមិនមានគម្រោងចាក់ចេញពីក្លឹប Manchester City នោះទេនាពេលនេះប៉ុន្តែខ្សែបំរើរូបនេះបានសារភាពថាការផ្លាស់ទៅលេងនៅក្លឹប MLS អាចនឹងស្ថិតនៅលើគម្រោងអនាគតដោយអាស្រ័យទៅលើកម្រិតលេងរបស់គេចាប់ផ្ដើមធ្លាក់ចុះឬក៏យ៉ាងណាគួរបញ្ជាក់ផងដែរថាតារាឆ្នើមសញ្ជាតិអាល្លឺម៉ង់រូបនេះក៏បានចូលរួមជាមួយនឹងក្រុម Manchester City កាលពីឆ្នាំ2016ខណៈដែលអាចរកបាន22គ្រាប់និងបញ្ជូនបាល់ឲ្យមិត្តរួមក្រុមសុទ្ធបាន21លើកនៅក្នុងការបង្ហាញខ្លួនចំនួន147ដងហើយយ៉ាងណាមិញ Gundogan ត្រូវបានគេរាយការណ៍ថាកំពុងតែផ្សារភ្ជាប់យ៉ាងខ្លាំងនៅក្នុងការផ្លាស់ប្ដូរទៅកាន់ក្លឹបដតីប៉ុន្តែកីឡាករដែលបានបន្តកងត្រាថ្មីជាមួយនឹងក្លឹបរហូតដល់ឆ្នាំ2023រូបនេះបានបញ្ជាក់យ៉ាងច្បាស់ថារូបគេពិតជាសប្បាយរីករាយនៅក្នុងទឹកដី Manchester City នេះមិនតែប៉ុណ្ណោះ Gundogan បាននិយាយថាខ្ញុំមិនមានមូលហេតុដែលនិយាយថាខ្ញុំចង់ចាក់ចេញពីក្លឹប Manchester City ទេខ្ញុំនៅតែស្ថិតនៅក្នុងកម្រិតកំពូលជាងកំពុងតែលេងបាល់ទាត់នៅក្នុងកម្រិតដ៏ខ្ពស់មួយហើយភាពជោគជ័យតែងតែអាចកើតមានឡើងនៅទីនេះគ្រប់រដូវកាល